ចាសជំរាបសួរបងប្អូនក៏ដូចជាសិស្សានុសិស្សទាំងអស់ដែលរៀនថ្នាក់ទី7ថ្ងៃនេះយើងនឹងជួបគ្នាម្ដងទៀតនៅវីដេអូថ្មីតន្ទឹងតទៅនឹងមេរៀនទី2ការជួយគ្នាទៅវិញទៅមកអត្តបទការស្ដាប់គឺរឿងស្រើចាសអញ្ចឹងមុននឹងចូលដល់អត្តបទការស្ដាប់នេះបងប្អូនទាំងអស់គ្នាដែលរៀនថ្នាក់ទី7ដឹងហើយថារឿងស្រើស្ថិតនៅក្នុងសៀវភៅពុំភាសាខ្មែរថ្នាក់ទី7នៅទំព័រទី46និង47ដែលជាអត្តបទស្ដាប់ ចាអញ្ចឹងមុននឹងយើងចូលទៅដល់ការសិក្សារឿងស្រីទាំងអស់គ្នាអ្នកគ្រូចង់ទៀងអារម្មណ៍បងប្អូនទាំងគ្នាយើងសិក្សាទៅលើចំណងជើងហើយនៅរូបភាពវិញម្ដងចាអញ្ចឹងតាមរយៈចំណងជើងនេះបងប្អូនគិតថាខ្លឹមសារអត្ថបទរឿងស្រីនេះនឹងនិយាយអំពីអ្វីដែរចាបងប្អូនសាកគិតមើលចាចាចាប្រកបណាស់ខ្លឹមសារក្នុងរឿងស្រីនេះប្រកបទីនិយាយអំពីប្រវត្តិស្រីឬក៏រឿងដើមកំណើតស្រីឬក៏ខ្លឹមសាររឿងនេះតកតងនឹងស្រី តើស្រូវនឹងវាមានប្រវត្តិមកពីណាឬក៏អីចាអញ្ចឹងអ្នកគ្រូបង្រៀនរូបភាពនេះគឺជារុកស្រូវណាកូនណាឬនេះរុកស្រូវដែលបង្រៀនដៃនោះបង្រៀនពីអម្បាស្រូវនឹងស្រូវបែបហ្នឹងចាពីព្រោះបងប្អូននៅរាជធានីឬក៏អីនៅទីក្រុងក៏ពេលខ្លះក៏ស្គាល់តែស្រូវបែបហ្មិចពីព្រោះគាត់នៅទីក្រុងក៏មិនសូវបានមកស្គាល់អំពីទតិយភាពនៅវាស្រែយើង ឬនឹងកើតអំបានស្រុកខ្សែចំការនេះរូបភាពដែលនៅថិដ្ឋនៅក្នុងសភពពុំរបស់កូនចាអញ្ចឹងកូនមើលទាំងអស់គ្នាតើនៅក្នុងរូបភាពនេះកូនមានឃើញអីខ្លះចាឃើញមានស្រ្តីម្នាក់ផែតំណងជិះខឹងហើយកាន់ដំបងមួយបន្ទះក្តារមួយហើយមានអីគេកន្លែងនេះកូននេះគេហៅថាជំងឺរុកស្រូវហើយមានស្រូវរត់ពីវាពីកាលហើយមកទៀតមានថ្មភ្នំអូមានត្រៃស្លាថែមទៀតត្រៃស្លានេះកំពុងធ្វើអីកំពុងហែកហែកតាមកម្រិតថ្មភ្នំ អញ្ចឹងតារូបគៀបនេះមានន័យដូចម្តេចទៅចាររូបគៀបនេះទំនងមាន័យថាស្ត្រីម្នាក់នោះបានខឹងនឹងស្រើបានវាយស្ដំស្រើហើយរាយអែមកខាងទៀតទំនងជាត្រីស្រាតខិតខំប្រឹងហែលទៅនៅគលៀតភ្នំនឹងរស់អ្វីមួយយ៉ាងនៅគលៀតហ្នឹងហើយអញ្ចឹងលក្ខិនសម្បត្តិថាតើដឹងអីចាអញ្ចឹងតាមរយៈចំណងជើងនេះវាប្រៀបពន្យល់គ្នាទៅនឹងរូបភាពដែលបង្ហាញអំពីរូបស្រើចម្លងជើងក៏បង្ហាញអំពីស្រើ ច ặng ដឹងតារឿងស្រូវនេះមានខ្លឹមសារយ៉ាងណាយើងនឹងទៅសិក្សាបន្តទៀតនៅផ្នែកខាងក្នុងទាំងអស់គ្នាចាចាអញ្ចឹងយើងទៅមើលតទៀតគឺយើងចាប់ដើមនៅមកគេគឺយើងសិក្សាពន្ធយលពាកចាចម្លៃទេมันមានពាកទេមានតែពាកដាក់ឲ្យក្នុងរូបភាពតែម្ដងគឺអ្នកគ្រូចង់ធ្វើតេស្តសក្តិបងអូនឲ្យបងពិនិត្យរកកើត តារុកណាភ្ជាប់នឹងរុកណាចឹងរុកកលៀតកលៀតធ្នាក់ពាក្យជាអីមាននៃដែលបដិអូនព្យាមរកជាអូនអាចរកនៅក្នុងវចនានុក្រមភាសាខ្មែរយើងកបាបានដែលបោះពុំដោយប្រសាសនាម្ដេចឬក៏អូនអាចប្រើវចនានុក្រមនៅក្នុងទូរស័ព្ទ smartphone បងអូនកបាឬក៏នៅក្នុង computer បងអូនកបាដែលបងអូនម្លងរួចហើយចាទី1មានមានពាក្យថាកលៀតចាទី2មានពាក្យថាតបលចាទី3មានពាក្យថាអង្គរ ទី4មានពាក្យថាព្យួរចាទី5មានពាក្យថារស់ទី6មានពាក្យថាជ្រូតអញ្ចឹងអូនសាក់លបងផ្គប់កងពាក្យទៅនឹងរូបភាពទីមើរូបមួយណាត្រូវជាមួយនឹងពាក្យមួយណាដែរចាអញ្ចឹងយើងនឹងផ្គប់កងទាំងអស់គ្នាអញ្ចឹងអូនមើចាស់មួយណាទៅដែលត្រូវនឹងកੁੰលៀតតើមួយណាទៅតើរុកនេះទេមិនមែនទេរុកនេះក៏មិនមែនរុកនេះក៏บ่ហាយជាមិនមែនដែររីដូចតើមិនទៀតអញ្ចឹងមើសាកទៅរុក2នេះតើមួយណាទៅកੁੰលៀតចាដែលសាមានពាក្យកੁੰលៀតហើយមានពាក្យតបល់ទៀត ច well, nah, ាចឹងយើងអាចសន្មតថាយករុកនេះទៅជារុកតកំលៀតនៅកំលៀតដែលกินកောက်ឲ្យមួយហ្នឹងជួយតបលរុកណាតបលចានេះឃើញត្រីសាលកំពុងតែតបលទេតបលតាមកំលៀតថ្មចាវាស្ដៀងគ្នាដែរជាមួយនឹងរូបភាពដែលភ្ជាប់ទៅនឹងក្រុមសាអត្តបតរបស់យើងគឺរឿងស្រូវជួយអង្កោរុកមួយណាអង្កោចាចារុកនេះគឺរុកអង្កោជួយរុកវាភ្ជួរសកម្មភាពភ្ជួរនៅខាងណាវិញចាភ្ជួរនៅខាងនេះចានេះគឺជាសកម្មភាពភ្ជួរកសិករយើងភ្ជួរស្រែ អលកនំកោអឺយោនង្កអានំយោកោនំហើយទាញនំ꽌ជួរស្រែដីចឹងចង់ដឹងមាននេះបែបម៉េចគឺអូនប្រាប់វិជ្ជាហានក្រំថែមណាអូនគ្រាន់តែមើលពាកឲ្យអ្នកឃើញសិនចាជួរពាកទី5ពាករស់ឯណារុករស់ចាគឺរុកនេះគឺរុករស់កសិការយើងកំពុងរស់ចានេះឯណារុកជ្រូតចានេះគឺរុកជ្រូតកសិការយើងកំពុងតែធ្វើអីចាជ្រូតស្រូវក៏មានកណ្តៀវនៅជាមួយទៀត ចารย์ចឹងឥឡូវសូមបងប្អូនឈៀតទៅបន្តិចកូន5នាទីកូនទៅប្រើវចនានុក្រមដើម្បីរោទៈពាក្យនិងន័យរបស់ពាក្យទាំងអស់នេះចាអរគុណច្រើនអញ្ចឹងកូនអាចរកថែមកន្លែងនឹងអញ្ចឹងដើម្បីកុំឲ្យខាតពេលអ្នកគ្រូនឹងទៅខាងមុខបន្តទៀតចាឥឡូវយើងនឹងផ្ដើមទៅបញ្ចូលពាក្យបងប្អូន បន្ទាប់ពីប្អូនបានប្រើប្រាស់វចនានុក្រមរកធនៈពាក្យន័យពីហើយអញ្ចឹងពាក្យទី1មានថាមានពាក្យមានពាក្យកុនលៀតកុនលៀតធនៈពាក្យជំននមានថាម៉េចគៀនកំបាំងទីចង្អៀតគៀនគៀនកោះចាកុនលៀតអញ្ចឹងអ្នកណានៅកុនលៀតថ្មភ្នំតើពូននៅកុនលៀតថ្មភ្នំគឺអីកូនចាគឺស្រូវតបលធៈពាក្យចកិរិយាស័ព្ទមានថាសោះសុលចូលមុំមុលចូលអ្នកណាតបលទៅរស់ស្រូវគឺអីត្រីស្លាតព្រោះយើងឃើញរុត្រីស្លាតបាញ់នៅកូន ច ặng កោធនភិជានមានថាក្របស្រើឬក្របធុញាជាតិដែលបកឬកិនយកអង្កាមឬសំបក់ចាញ់ចាបែកណាយើងបកឬកិនយកអង្កាមឬសំបក់ចាញ់ហើយនោះយើងហៅអង្កោយើងយកអង្កោហើយយើងយកតលៀងឲ្យស្អាតហើយយើងយកតែដាំបាយយើងអាចបរិភោគបានប៉ុន្តែបើសិនបើកូនមិនតាន់បានយកអង្កាមឬក៏សំបក់ចាញ់ទេនោះយើងនៅហៅស្រើដដ ael ចាតមកទៀតគឺព្យួរព្យួរធនភិជាអីជាកិរិយាស័ព្ទមានថារំលើងដីដល់នឹង꽌 ចាអូនបានឃើញរូបភាពមិញហើយណាឲ្យរបាល់ជីអាចបំណាស់ចារីអែរអាត្រាក់២គេរយ៉ាសពមិនថាម៉េចកាយកាវដោយរនាស់ដៃឬបររនាស់ធំបង្អោកិនលើផ្ទៃដៃចឹងពេលខ្លះយើងប្រើរនាស់ដៃមិនថាយើងប្រើដៃយើងដើម្បីរស់វាប៉ុន្តែនៅក្នុងរូបភាពយើងគឺគេបររនាស់ធំបង្អោកិនលើផ្ទៃដៃតែម្ដងចាពីព្រោះដីរបស់កសិករយើងមានទំហំធំដែររីអែជ្រោត្រាក់២អេចាជ្រោត្រាក់២គេរយ៉ាសព មិនន័យថាកាត់ដោយកណ្ដៀវអញ្ចឹងបងអូនឃើញរូបកណ្ដៀវហ្នឹងណាមិញណាចាអូនអាចទៅផ្ទឹមបត់ជាមួយរូបភាពវិញដើម្បីបង្ហាញនៅរូបភាពជាមួយនឹងคําសាស្ត្រពាក្យប៉ះសិនបងអូនចង់ស្គាល់នឹងគល់អ வை ទៅជានឹងគល់អ வை ទៅជានឹងកូនរណាស់អ வை ទៅជាកណ្ដៀវនោះចាឥឡូវយើងនឹងទៅសិក្សាមុនយើងសិក្សាអត្ថបទកាស្តាប់នេះមុននឹងស្តាប់អ្នកគ្រូអានអត្ថបទឲ្យគឺបងអូនត្រូវតែអានសំនួរសិនចាសំនួរមានប៉ុន្មានដែរចាសំនួរមាន7 សំណួរទី1ទី2ទី3ទី4ទី5ទី6ទី7មើលប្អូនណាម្នាក់អូនអាចអានសំល ու បានមើមានទេចាអញ្ចឹងប្អូនអាចអានបានហើយឥឡូវយើងនឹងអានជាមួយអ្នកគ្រូម្ដងទៀតទី1គឺសួរថាការដំឡោយតាស្រួយមានកំណត់មកពីណាអញ្ចឹងអូនសាក់លបងណាព្យាយាមចាំនៅសំល ու យើងដើម្បីនៅពេលដែលអ្នកគ្រូអានអត្ថបទស្ដាប់គឺអូនអាចច្រោយបាន2 អាយុអ្វីបានជាស្រើត្រូវពូននៅគ្នៀតថ្មព្រំយ៉ាងច្រើទៅវិញចាហេតុអីបានស្រើទៅពូននៅគ្នៀតថ្មព្រំទៅវិញយើងមើលតាមរយៈរូបភាពមើលប្រកាសជាមានរឿងរ៉ាវកើតឡើងហើយជាមួយនឹងមនុស្សនោះទី3ហេតុដូចម្តេចបានជាត្រីសាស្ត្រសម្រេចចិត្តជួយយកអាសាមនុស្សស្្វៃរោគមេស្រើបែបនេះហេតុអីបានត្រីសាស្ត្រនឹងព្រមជួយយើងកត់ tick មើលកូនចាទី4តើស្រើយកព្រមជួយមនុស្សលោកដូចមុនទៀតដែរឬទេប្រវ័យចាយកព្រមជួយឬទេប្រុអ្វីសាកកត់បន្តិចណា ទី5តើអ្នកយល់យ៉ាងណាដែរចំពោះរឿងខាងលើនេះព្រោះអ្វីចាយល់យ៉ាងមិនដែរចំពោះរឿងខាងលើនឹងទី6តើអយ្យបតរបស់ស្រីនិងត្រីស្លាតចំពោះមនុស្សជាអយ្យបតយ៉ាងដូចដែរចាទី7បើតាមយល់បើអ្នកហេតុដូចដែរបានជាស្រីឡើងហោះចូលក្នុងរុកដូចមុនទៀតចាអញ្ចឹងយើងមាន7សំណួរអញ្ចឹងអូនអាចอ่านឡើងវិញម្ដងទៀតបានអ្នកគ្រូទុកពេលឲ្យកូន បេនីទីក្នុងការអានសម្លុបន្ថែមរបស់គ្រូអាយចាគោណាសូមអានសិនចាអានចាប់នីតិហើយឥឡូវយើងនឹងចូលទៅស្ដាប់អត្ថបទទាំងអស់គ្នាណាគ្រូនឹងអានឲនស្ដាប់ចាអញ្ចឹងសូមយកចិត្តទុកដាក់នៅពេលដែលស្ដាប់ គឺអូនស្ដាប់ដល់យចត្រានិងក៏ត្រានូវចំណុចសំខាន់សំខាន់ដើម្បីត្រីមច្រាយក្នុងសំណួររបស់យើងទាំង7នេះចា៎ការស្ដាប់រឿងស្រើការពីប្រេងនីមនុស្សយើងមិនចាំបាច់ត្រូវការដាំជ្រូតកាត់ដឹកជញ្ជូនស្រូវទេគឺស្រូវដោះពះវាពះកาลហើយវាចូលមកច្រកដោយខ្លួនឯងទាំងគ្មានសំបកទៀតផងប៉ុន្តែមានថ្ងៃមួយស្ត្រីកំណាចម្នាក់ បានវីស្រើនឹងបន្ទះក្តាដោយមកពីនាងនោះខ្លាំងនឹងស្នូស្រើហោះចូលផ្ទះនាងស្រើក៏រត់ទៅពួននៅគម្រៀតថ្មភ្នំយ៉ាងជ្រៅមនុស្សមនីកាត់ក្តីខ្វល់ខ្វាយគ្រប់គ្រប់គ្នាដោយមិនដឹងរោគអ្នកណាឲ្យស្ម័គ្រចិត្តបំពេញនីតិនេះក្នុងពេលនោះត្រីស្លាតដោយអាណិតមនុស្សបានស្ម័គ្រយកអាសារឿងនេះវាខំប្រឹងហែល លូនត្បល់តាមគណិតថ្មហើយក៏បានជួបនឹងមេស្រីត្រីស្លាតស้มអង្វកមេស្រីឲ្យវើត្រឡប់ទៅជួយសង្គ្រោះមនុស្សលោកវិញប៉ុន្តែមេស្រីយល់ស្របតាមសេចក្តីអង្វករបស់ត្រីស្លាតទាំងនិយាយអម្នេះតទៅស្រីមិនហោះចូលជំរុកដូចមុនទៀតទេបើចង់បានស្រីត្រូវព្យួររស់ដកស្ទូង នឹងដោះតែរដូវផ្្លៀងតែបំណោះចាស្ដាប់ចាំម្ដងហើយអាចឆ្លើយសំណួរបានទេអូនអាចឆ្លើយបានប្រមាណសំណួរដែរសំណួររបស់យើងអូនអាចស្ដាប់ម្ដងអូនផ្ទៀងនឹងសភើរបស់អូនបណ្ដាលសភើពុំភាសាខ្មែរអូនណាចាឥឡូវអ្នកគ្រូនឹងអានឲ្យគូនស្ដាប់ម្ដងទៀតការស្ដាប់រឿងស្រូវកាលពីប្រេងនាយមនុស្សយើងមិនចាំបាច់ត្រូវការដាំជ្រូក កាត់ដឹកជាជួនស្រើទេគឺស្រើដោះពីវៀលពីកាលហើយវាចូលមកចងរុកដល់ខ្លួនឯងទាំងគ្មានសម្បកទៀតផងប៉ុន្តែមានថ្ងៃមួយស្ត្រីគំណាយម្នាក់បានវាយស្រើនឹងបន្ទះក្តាដល់មកពីនាងនោះថ្លង់និងស្នូស្រើខោះជោកតែនាងស្រើក៏រត់ទៅពួននៅគលៀតថ្មភ្នំយ៉ាងជ្រៅ មនុស្សមនីកាត់ក្តីខ្វក់ខ្វាយគ្រប់គ្រប់គ្នាដោយមិនដឹងរោគអ្នកណាឲ្យស្ម័គ្រចិត្តបំពេញនីតិនេះក្នុងពេលនោះត្រីស្លាតដោយអាណិតមនុស្សបានស្ម័គ្រយកអាសារឿងនេះវាខំប្រឹងហែលលូនត្បល់តាមកលៀតថ្មឲ្យកបាជប់នឹងមេស្រីត្រីស្លាតសំអង្វរកមេស្រី អវរត្រឡប់ទៅជួយសង្គ្រោះមនុស្សលោកវិញប៉ុន្តែមេស្រីយោស្របតាមសក្តីអង្គវករបស់ត្រីស្លាបទាំង៣អំនេះតទៅស្រីមិនហោះចូលជ្រុងរកដូចមុនមុនទីទេបើចង់បានស្រីត្រូវព្យួររស់ដកស្ទូងនិងដុសតែរដូវព្រៀងតែបំណោះចា៎ចា៎គ្រូអានទីដងហីណាឥឡូវយើងនឹងទៅឆ្លើយសំណួរទាំងអស់គ្នាណាកូនណាចា៎ អញ្ចឹងសំណួរទី1ការដើមឡ ாய் តើស្រីមានកំណត់មកពីណាកូនចាឆ្លើយបន្តិចមើចាការដើមឡ ாய் ស្រើយ៉ាងម៉េចដែរមានកំណត់គឺវាយ៉ាងម៉េចគឺគេប្រាប់ថាម៉េចគឺមនុស្សមិនចាំបាច់ត្រូវការដាំជ្រុលកាត់បិទជំនូនស្រូវទេគឺស្រូវយ៉ាងម៉េចកូនចាគឺស្រូវដោះពះវាលពះកាលហើយវាចូលមកចង្រុកដល់ខ្លួនឯងទាំងគ្មានសបកទៀតផង ចា៎ងាយណាកូនណាវាមិនច្បាច់យើងប្របាក់កិនប្របាក់អីគឺវាចូលមកចងរកទាំងគ្មានសបោតថាវាខ្លាចជាអង្គរហើយគឺស្រឺស្រឺទីទី2ហេតុអ្វីបានជាស្រើត្រូវពួននៅកលៀនថ្មព្រំយ៉ាងជ្រៅទៅវិញហេតុអីចាហេតុអីកូនយើងមិនដ SAP ហើយចាដោយសារអីមានស្ត្រីកំណាចម្នាក់បានវាស្រើនឹងមិនទៀមិនទៀក្តាដល់មកពីនាងអីដល់មកពីនាងថ្លង់នឹងស្នូស្រើខុសចូលផ្ទះនាង នឹងនឹងខ្លងពេកក៏នាងនឹងវាស្រូវនឹងមិនតែកណ្ដាទៅហើយធ្វើឲ្យស្រឹកខឹងរត់ទៅព្រူးនៅគលាថ្មថាភ្នំទី3ហេតុដូចម្លេះបានជិត្រិឆ្លាសស្ម័គ្រចិត្តជួយយកអាសាមនុស្សស្វែងរកមេស្រូវបែបនេះចាហេតុអីចាយើងគិតទីមើលហេតុអីបានជិត្រិឆ្លាសស្ម័គ្រចិត្តជួយយកអាសាមនុស្សដោយសារអីអាសាតែមនុស្សជួបការលំបាកហើយជិត្រិឆ្លាសយ៉ាងម៉េចអាណិតមនុស្សក៏ស្ម័គ្រចិត្តជួយយកអាសាមនុស្ស ពន្តាយទន្ទឹមនឹងនឹងអូនមើលមើលទៅរុករៀងត្រីសាស្ត្រតាស្រីស្រស់មានរុករៀងបែបម៉េចតារុករៀងវាគឺសំប៉ែតហើយធ្វើឲ្យវាងាយស្រួលក្នុងការហាលលូនត្បល់នៅតាមកលៀតថ្មមួយភ្នំអញ្ចឹងបានជួយបានជាស្រីស្រស់សមាជិកជួយយុវសាររសាអីអាណិតមនុស្សដោយមនុស្សជួបការលំបាកហើយម្យ៉ាងវាមានរុករៀងបែបម៉េចវាមានរុករៀងសំសំប៉ែតទី4តើស្រើយកព្រមជួយមនុស្សលោកដោយមុនទៀតដែរឬទេប្រយោគហីចា តាមអត្ថបទយើងជួយទេចាគឺស្រើនៅនៅជួយមនុស្សទៀតតែមានអីតែមានលក្ខណ្ឌដែលសារតែស្រើប្រាប់មនុស្សថាម៉េចស្រើប្រាប់ថាមនុស្សថាម៉េចថាពីពេលនេះតទៅវាឈប់ផាស់ចូលជំងឺរោគទៀតហើយបើចង់បានស្រើគឺត្រូវជួររោះដកស្ទងនិងដោះតែរដូវផ្ទៀងតែបំណោះក copy រដូវផ្ទៀងស្រើក៏ដូចទេចាទី5 តើអ្នកយល់យ៉ាងណាដែរចំពោះរឿងខាងលើនេះព្រោះអ្វីតើតើអូនយល់យ៉ាងណាដែរគិតថារឿងហ្នឹងបិទឬក៏មិនបិទចាសំណួរនេះអ្នកគ្រូអត់ជួយឆ្លើយគាត់ទេគាត់ឆ្លើយដោយខ្លួនឯងចាសំណួរទី5នេះតើបិទឬក៏ព្រិទ្ធដែរទី6តើអាយយ៉ាបាត់របស់ស្រីនិងត្រីស្លាតចំពោះមនុស្សជាអាយយ៉ាបាត់យ៉ាងដូចដែរចាអាយយ៉ាបាត់របស់ស្រីនិងត្រីស្លាតជាអាយយ៉ាបាត់អ្វីមិនដែរចាល្អទេល្អទេអាយយ៉ាបាត់របស់ស្រីនិងត្រីស្លាត ចាគឺជាអរិយបដល្អប្រកបដោយមនុស្សមនុស្សធម៌គឺជួយស្រោចស្រង់ជីវិតមនុស្សហើយមនុស្សត្រូវការអីមនុស្សត្រូវការស្រូវដើម្បីអីត្រੋដ្រងជីជីវិតពីព្រោះស្រូវគឺជាជីជីវិតពីព្រោះបើយើងអត់មានស្រូវយើងអត់មានអង្ករយើងបានអីហូបបាយចាអត់មានតែអញ្ចឹងអរិយបដល្អប្រកបដោយមនុស្សមនុស្សធម៌ចេះជួយយកអាសាមនុស្សនិងជួយអីស្រោចស្រង់ជីវិតមនុស្ស 72បើតាមយោបល់អ្នកហេតុដោយម្លេចបានជាស្រីលែងឆោជំងឺដូចមុនទៀតតាអញ្ចឹងតាមយោបល់កូនកូនកើតតិចមើហេតុអីបានស្រីលែងចូលជំងឺទៀតហេតុអីពីប្រុសអីចាពីប្រុសស្រីចង់ឲ្យមនុស្សយ៉ាងម៉េចស្រីជានិមិត្តរូបចង់ឲ្យមនុស្សត្រូវខិតខំប្រឹងប្រែងមិនត្រូវទ្វេប្រហែសគឺខិតខំប្រឹងប្រែងដោយខ្លួនឯង បាល់ចង់បានស្រើច្រើនគឺត្រូវតែខិតខំព្យាយាមប្រឹងប្រែងធ្វើស្រេចចំចំការមិនត្រូវខ្ជិលច្រអូសឬក៏ខ្ជិលជាទេចា៎អញ្ចឹងសំណួរទាំង7កូនកូនបានឆ្លើយអស់ហើយអញ្ចឹងកូនកូននឹងផ្ទឹមផ្ដាត់ចម្លើយទាំងអស់គ្នាជាមួយនឹងអ្នកគ្រូនៅស្រ័យបន្ទាប់ចា៎អញ្ចឹងចម្លើយ1ការដាំលាយមនុស្សយើងមិនចាំបាច់ត្រូវការដាំឬច្រូតកាត់ដកជាងជួនទេ tion strateque guys ត្រូវដោះពីវាពីកាលហើយវាចូលមកចងរោគដោយខ្លួនឯងតែគ្មានសបកទៀតផងចាទី2បានជាស្រើត្រូវពូននៅកលៀនថ្មព្រំយ៉ាងជ្រៅព្រោះអីមានស្រ្តីកំណាយម្នាក់បានវាស្រើនឹងມັນទឹកកណ្ដាដល់មកពីនាងខាងនោះស្នូស្រើហោះពេកចាទី3បានជាត្រីស្លាតសមាជិកជួយយកអាសាមនុស្សស្វែងរោគមេស្រើព្រោះអីអាណិតនឹងចង់ជួយមនុស្សម្យ៉ាងដោយសារត្រីស្លាតមានអីរុករាងសំប៉ែត តែងាយស្រួលហែតាមគលាថ្មភ្នំអញ្ចឹងបានវាអាចជួយបានបើត្រៃផ្សេងទៅបានហិអត់បានទេត្រៃខ្លះវាធំជាងតែស្លាទៀតអញ្ចឹងវាពិបាកចាទី4ទី4ស្រើយកព្រមជួយមនុស្សលោកដោយមុនទៀតតែមិនអាចជួយចងរោគដោយមុនទៀតទេន័យថាម៉េចគឺមនុស្សចង់បានស្រើលុះត្រាតែខំប្រឹងដាំដកស្ទូងនៅរដូវ លៀងព្រោះប្រើប្រើប្រាប់ហើយវាដោះតើនៅដើផ្លៀងទេ5អាយបាតរបស់ស្រូវនិងត្រីស្លាតចំពោះមនុស្សជាអាយបាតប្រកបដោយមនុស្សធម៌កកគູ້រំលាយជីវិតមនុស្សព្រមមនុស្សត្រូវការយកស្រូវទៅកិនជាអាហារសម្រាប់ទ្រូវទ្រង់ជីវិតស្រូវគឺជាជីវិតពីព្រមមនុស្សទាំងអស់គ្នាកូនហូបបាយរាល់ថ្ងៃមែនទេកូនចាទី6អឺក្នុងសំណួរនោះអ្នកគ្រូបានរំលងសំណួរទី5ដែលមាននៅក្នុងសៀវភៅពុំរបស់កូននៅទំព័រទី40 72ដែលអ្នកគ្រូតុអក្គនឆ្លើយខ្លួនឯងចឹងអ្នកគ្រូរំលងសំណួរនឹង1ដែលអ្នកគ្រូតុវាទៅធ្វើជាកាតតែវិញມັນប្រាប់ចម្លើយកូនទាំងអស់ទេទី6ទី6វាស្មើនឹងសំណួរទី7របស់កូនបាញ់ស្រ័យលែងហោះចូលជ្រុងដោយមុនទៀតព្រោះអីវាជានិមិត្តរូបមួយបង្ហាញមនុស្សចំនួនក្រោយឲ្យខិតខំធ្វើស្រ័យចំការมันត្រូវធ្វើប្រទេសរងចាំឲ្យស្រ័យហោះចូលជ្រុងដោយខ្លួនឯងពីព្រោះការសម្បូរស្រ័យហោលុះត្រាតែខិតខំព្យាយាម រងប្រៃរោគវាហើយមិនត្រូវរោគចាំសំណាងទេអញ្ចឹងបើយើងគិតខំព្យាយាមយើងនឹងទទួលបានផលប៉ុន្តែបើយើងខ្ជិលចិះអោយើងអាចទទួលបានផលទេហើយសះអាចឆ្លើយផ្សេងពីបានសម្រាប់សំណួរទី6ក៏ដូចជាសំណួរផ្សេងផ្សេងបើកូនចង់បន្ថែមបានណាកូនណាអញ្ចឹងរឿងស្រូវអ្នកគ្រូសង្ខាបៃឡងវែងគឺដើមឡ ாய் គឺស្រូវដោះទាវាពីកាលហើយវាហោះចូលចំរុកដោយគ្រូឯងទាំងគ្នាសម្បកចាតែថ្ងៃមួយស្ត្រីកំឡាញ់ម្នាក់ ខាងនឹងស្នូស្រូវខុសជួបតែគាត់គឺគាត់បានវាយស្រូវនឹងមន្តះស្រូវក៏រត់ទៅពួននៅគលាថ្មភ្នំមនុស្សគ្រប់គ្នាកើតទុកលំបាកពេលនោះបានត្រីស្លាតជួយយកអាសាមនុស្សហាយត្បល់ហាយលុនត្បល់ទៅរកស្រូវហើយក៏សុំអង្វរកមេស្រូវមេស្រូវប្រមមកជួយមនុស្សវិញប៉ុន្តែប្រាប់នៅថាស្រូវឈប់ខុសជួចងរោគទៀតហើយ បាទមនុស្សចង់បានស្រើគឺមនុស្សត្រូវតែខិតខំប្រឹងដាំដកស្ទូងហើយស្រើដោះតែនៅក្នុងរដូវភ្លៀងអញ្ចឹងរឿងស្រើគឺប៉ុណ្ណឹងកូនចា៎អញ្ចឹងកូនសិក្សាស្វែងយល់បន្ថែមគ្រូអាយនៅក្នុងរឿងស្រើតាំងតើតន្ទឹមក្នុងនេះអ្នកគ្រូមីងក៏កាបន្ថែមដើម្បីកូនស្រាវជ្រាវបំពេញលើចំណេះដឹងកូនបន្ថែមទៀតទី1កូនត្រូវឆ្លើយសំណួរខាងក្រោមមាន3 1តើរឿងនេះជារឿងប៉ັດឬរឿងប្រឌិតប្រវ័យចា៎រឿងគេប្រាប់តើស្រើអញ្ចឹង ចឹងកូនគិតមើលតាស្រូវពិតជាមានប្រភពបែបហ្នឹងមែនមានប្រវត្តិបែបហ្នឹងមែនឬក៏យ៉ាងម៉េចចាបើមែនគឺពិតដែរតែបើមិនមែនគឺប្រឌិតបើពិតកូនមានអីអាហាងបើប្រឌិតកូនមានអីអាហាងដែរចឹងសូមកូនឆ្លើយក្នុងសំណួរនេះណាចាទី2តាអត្បတ်នេះបានបង្កប់តម្លៃអបរំអបរំអ வை ខ្លះដល់យើងចាតាមរឿងនេះគឺបានអបរំអីដល់យើងខ្លះអ வை អបរំល្អ ហើយអ្វីដែលអ្នកអពុណអបរបស់យើងតើជាវិងអញ្ចឹងយើងតាមរយៈទូអង្គដែលសំខាន់នៅក្នុងរឿងយើងមានអីខ្លះមាន3កំណាចមានស្រើមាន3ស្រាតជាដើមអញ្ចឹងតាមរយៈទូអង្គសំខាន់សំខាន់នេះគឺបានផ្ដល់នៅតម្លៃអបរបស់អ្វីខ្លះដល់យើងនឹងសូមបងប្អូនសរសេរមកចា៎សូមខ្លាចខុសទី3ចូលរៀបរាប់ពីឈ្មោះពូចស្រើរបស់ខ្មែរយើងយ៉ាងតិចឲ្យបានចំនួន10ពូច ចាសពូស្រូវខ្មៃយើងមានច្រើនណាស់អញ្ចឹងកូនរៀបរាប់មិញយ៉ាងតិចឲ្យបានដល់ពូអញ្ចឹងសួរថាចុះបងខ្ញុំធ្វើការស្រ ਾਇ ជៀវបានទេអ្នកគ្រូសំនួរទី3បានកូនអាចស្រ ਾਇ ជៀវឬក៏សួរអាណាព្យាបាលឬក៏លោកឪពុកអ្នកម្ដាយឬក៏ប៉ាម៉ាក់អូនបានបងប្រុសបងស្រីក៏បានដែរសំខាន់កូនយកកិច្ចការនេះយកទៅធ្វើបន្ថែមដើម្បីបង្កើននូវចំណេះដឹងរបស់កូនទៀតចាអញ្ចឹងវីដេអូតេត ոն តំណតប័តការស្ដាប់រឿងស្រូវអ្នកគ្រូសូមបញ្ចប់ត្រឹមនេះ សួស្ដីអរគុណបងប្អូនទាំងអស់គ្នាដែលចូលរួមទស្សនាវីដេអូនេះហើយសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត